ូមកបានស្រួលគេថាសំដែងហ្នឹងហ៎ថាងមេសំដែងហ្នឹងមែនទេចងបងមេដែរអូតែមើលបងតែនេះបងអានឹងគេយើងសំភារចាំចងហ្នឹងរត់រត់ចងអានឹងក៏ស្អីបាទមកដល់អីអានឹងមកចំណងឲ្យមានរត់រត់អូថ្ងៃហ្នឹងថាថត sport ហ្នឹងហ៎អូអញ្ចឹងបងទៅរត់លោតដល់ដល់ថៃយ៉ាអើយដល់ឆៃយ៉ាលាក់ឆៃយ៉ាលាក់ខាងមុខនេះដល់ឲ្យដឹងថាសំណាងជាតិបាទអូយដល់នឹងបានទៅនោះយើងឲ្យស្គាល់ហើយនៅមហាផ្ទៃហើយដាក់គ្នាបានតើស្អាតហ៎អាចបាត់មកនេះថាឥឡូវមកបាយក្រោយមកនេះឥឡូវ Polygram គឺបានមានមិនស្អាតអត់នោះស្អាតទេបងសម្រាប់ពីចោលមកមកផ្លែអត់បាញ់ហានឆ្ងាញ់ប៉ុណ្នេះអត់ញ៉ាំបានមកចាំមកវិញចាំមកវិញអត់ទេមកវិញមកបាញ់នេះនេះឲ្យចង់ឲ្យចន់រុំខ្សែទៅ9ឈុតរួតអាហ្នឹងឲ្យមករុំខ្សែចុះក្នុងមានរុំបាត់ណា